ไข่หอมឃើញតែក្បាលវីដេអូក៏លេបទឹកមាត់ដែរហើយឥឡូវនេះគឺយើងបានមកច្រាំជាមួយនឹងម្ទេសឆ្អើរដើម្បីមកធ្វើស៊ុបត្រីក្រហមណាបងប្អូននិយាយទៅបច្ចេកទេសក្នុងការធ្វើវាមានខុសៗគ្នាអញ្ចឹងណាជួនកាលខ្ញុំធ្វើអញ្ចឹងទៅជួនកាលខ្ញុំធ្វើបែបផ្សេងទៅតាមអារម្មណ៍របស់ខ្ញុំទេបងប្អូនឥឡូវថ្ងៃនេះខ្ញុំចង់មកកូរម្ទេសឆាកូរគ្រឿងកូរអីចឹងណាហើយទឹកវារៀងពណ៌ខ្មៅបន្តិចដោយសារខ្ញុំប្រើស្ករត្នោតស្ករវារៀងយូរដែរវារៀងពណ៌ខ្មៅចឹងណាបងប្អូនហើយយើងចាប់ផ្ដើមមកកាត់ត្រីក្រហមយើងមានសាច់ជ្រូកមាន់មួយចំហៀងអីចឹងទៅយើងយកមកដាក់ទឹកស៊ុបឲ្យវាជាតិចឹងណាស្ងោរម្ងាស់វាឲ្យវាមានជាតិទឹកស៊ុបឥឡូវទឹកស៊ុបយើងពុះហើយយើងដាក់បងជាមួយនឹងចាទ្រូងមាន់ដែលខ្ញុំបានកាត់ទុកមិញហ្នឹងហើយយើងដាក់គ្រឿងតាមចំណង់ចំណូលចិត្តទៅបងប្អូនសម្រាប់ដុំស៊ុបខ្ញុំដាក់ចំនួន2ដុំបងប្អូនដាក់ប៉ុន្មានក៏អាស្រ័យលើបងប្អូននេះហើយក៏ទឹកពុះទៅយើងបងត្រីក្រហមបងអីចូលបងបន្លែបងអីតាមចំណង់ចំណូលចិត្តចឹងទៅនិយាយទៅញ៉ាំបន្លែច្រើនល្អហើយខ្ញុំចូលចិត្តញ៉ាំបន្លែម្ហូបអត់សូវចេះអត់បន្លែបងប្អូនសម្រាប់ខ្ញុំណាពេលដែលញ៉ាំទៅមានអារម្មណ៍ថាមានកម្លាំងយើងញ៉ាំតែក្រៀមក្រោះអត់ញ៉ាំបន្លែគឺអត់មានកម្លាំងទេឥឡូវឆ្អិនជាការស្រេចបងប្អូនដួសដាក់មួយចានមកគឺធ្វើការញ៉ាំយកតែម្ដងហើយយើងដាក់លាយត្រីលាយបន្លែអីចឹងមកអូខេឥឡូវនេះគឺយើងមកញ៉ាំស៊ុបបងប្អូនឆ្អិនហើយអូយឃ្លាននោះឃ្លានស្មើណាធ្វើញ៉ាំស្មើហ្នឹងនេះទៅខ្ញុំចូលចិត្តបន្លែអញ្ចឹងខ្ញុំអាសាធ្វើស៊ុបញ៉ាំបងប្អូនไข่หอมน้ำซุปมีបន្លែមានអញ្ចឹងมันจะមានបាយក្បិនដែរអូខេនិយាយទៅការធ្វើស៊ុបញ៉ាំនេះវាមានច្រើនវិធីតាមមិនធ្វើថាអូយកស្នាដៃកាយ5អីគ្រាន់ថាធ្វើញ៉ាំក្នុងគ្រួសារអីគឺរសជាតិអាចទទួលយកបានអាចធ្វើញ៉ាំបានមកឆ្ងាញ់អរគុណច្រើនបាយបាយអរគុណបងប្អូនដែលតាមដានវីដេអូតាំងពីដើមដល់ចប់ជូនបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អហេងហេង